តើវីរុសកូវីដ-19អាចនឹងជាឥទ្ធិពលលើសេដ្ឋកិច្ចពិភពលោកព្រមទាំងប្រទេសកម្ពុជាយ៉ាងណា?បន្ទាប់ពីអង្គការសុខភាពពិភពលោកបានប្រកាសអាសន្នថ្នាក់អន្តរជាតិសម្រាប់វីរុសកូវីដ-19ប្រភេទថ្មីដែលកំពុងរីករាលដាលកាន់តែខ្លាំងរហូតឆក់យកជីវិតមនុស្សបានកើនដល់361នាក់ហើយនិងច្រើនជាង17,209នាក់បានឆ្លងនៅក្នុងប្រទេសចិនកត្រឹមថ្ងៃទី3ខែកុម្ភៈឆ្នាំ2019នេះហើយវីរុសនេះត្រូវបានរកឃើញរីករាលដាលដល់ទៅប្រទេសជាង20ផ្សេងទៀតវាអាចបង្កការភ័យខ្លាចកាន់តែខ្លាំងឡើងដល់វិនិយោគិនអំពីជំងឺនេះនិងហានិភ័យសេដ្ឋកិច្ចពិភពលោកតែម្ដងថ្លែងក្នុងសន្និសីទកាសែតប្រកាសពីភាពអាសន្នផ្នែកសុខភាពសកលលោក Tedros Adhanom Ghebreyesus អគ្គនាយកអង្គការសុខភាពពិភពលោកបានមានប្រសាសន៍ថាអង្គការនេះមានទំនុកចិត្តលើប្រទេសចិននិងបានកោតសរសើរចំពោះការចាត់វិធានការសំខាន់ៗរបស់ចិនដើម្បីទប់ទល់នឹងជំងឺនេះទោះបីជាផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចនិងសង្គមក៏ដោយក៏វិធានការទាំងនោះគឺដើម្បីប្រជាជនចិនលោក Ghebreyesus បាននិយាយបន្តថាការប្រកាសនេះត្រូវបានធ្វើឡើងក្នុងគោលបំណងបញ្ឈប់វីរុសមិនឲ្យរីករាលដាលទៅក្នុងប្រទេសដែលមិនមានធនធានសុខភាពនិងសុខាភិបាលរឹងមាំដូចប្រទេសចិនសេចក្តីប្រកាសនេះមិនបានដាក់កម្រិតដោយផ្ទាល់ទៅលើអាជីវកម្មនោះទេក៏ប៉ុន្តែមានបណ្ដាប្រទេសមួយចំនួនបានចាត់វិធានការតឹងរ៉ឹងនិងដាក់កម្រិតលើការធ្វើដំណើរផ្ទាល់ខ្លួនរបស់ប្រជាជនគេហើយប្រទេសខ្លះទៀតបានសម្រេចចិត្តផ្អាកការហោះហើរជាបណ្ដោះអាសន្នជាមួយចិនរួចបាត់ទៅហើយដោយសារតែការភ័យខ្លាចការរីករាលដាលនៃវីរុសកូវីដ-19ថ្មីនេះដែលនៅក្នុងនោះរួមមានការហោះហើររបស់ចក្រភពអង់គ្លេសការហោះហើររបស់កាណាដាការហោះហើររបស់ប្រទេសបារាំងឥណ្ឌាការហោះហើររបស់ប្រទេសកូរ៉េតានសានីប្រទេសអាមេរិក Cathay Pacific Airlines United Parcel Service INC និង Virgin Atlantic ជាដើមនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងាររ៉យទ័រប៉ុន្តែការប្រកាសរបស់អង្គការសុខភាពពិភពលោកនេះហាក់ដូចជាមានការផ្ដល់សញ្ញាដល់វិនិយោគិនឲ្យបានដឹងថាជំងឺនេះមិនមានកើតមានតែនៅក្នុងប្រទេសចិនទេដែលការនេះធ្វើឲ្យអ្នកវិនិយោគិនលើពិភពលោកមើលឃើញនូវភាពមិនច្បាស់លាស់ជាច្រើនលោកធូតលីនាយកប្រតិបត្តិនៃសេដ្ឋកិច្ចពិភពលោកនៅ IHS Market បានដកស្រង់សម្ដីដោយភ្នាក់ងារ PBS បានឲ្យដឹងថាទីផ្សារមិនចូលចិត្តភាពមិនប្រកបប្រជានោះទេប្រធានសហព័ន្ធបំរុងដែលគេស្គាល់ថាជាប្រព័ន្ធធនាគារកណ្ដាលសហរដ្ឋអាមេរិកលោក Jeremy Powell បានងក់ក្បាលដោយមិនដឹងខ្លួនយល់ស្របទៅនឹងបញ្ហាដែលនឹងអាចកើតមានលើសេដ្ឋកិច្ចសកលលោកដោយសារវីរុសកូវីដ-19ថ្មីនៅឯសន្និសីទកាសែតមួយកាលពីថ្ងៃពុធមុនពេលប្រកាសអាសន្ននៃវីរុសមួយនេះលោក Powell បានមានប្រសាសន៍ថាស្ថានភាពនេះពិតជាស្ថិតនៅក្នុងដំណាក់កាលដំបូងដូច្នេះហើយវាមិនច្បាស់លាស់នៅឡើយទេថាតើវានឹងរីករាលដាលដល់កម្រិតណានិងប៉ះពាល់ម៉ាក្រូសេដ្ឋកិច្ចនឹងមាននៅក្នុងប្រទេសចិននិងដៃគូពាណិជ្ជកម្មរបស់ចិនអ្នកជិតខាងនិងជំវិញពិភពលោកយ៉ាងដូចម្តេចទេដូច្នេះមានតែបន្តតាមដានស្ថានភាពផលប៉ះពាល់សេដ្ឋកិច្ចភាគច្រើនអាស្រ័យលើរបៀបដែលអតិថិជនម្នាក់ៗឆ្លើយតបបញ្ហាវីរុសកូវីដ-19ថ្មីទាំងនេះគឺបញ្ហានៅត្រង់ថាមនុស្សមានការភ័យខ្លាចជាជាងការពិតនៃរឿងវីរុសកូវីដ-19លោក William Carras អនុប្រធានប្រតិបត្តិផ្នែកសុខភាពនិងគោលនយោបាយនៃស្ថាប័ន Eco Health Island ដែលជាអង្គការមិនស្វែងរកប្រាក់ចំណេញនិងមានមូលដ្ឋាននៅទីក្រុង New York បាននិយាយថាជំងឺថ្មីទាំងនេះគឺភាគច្រើនពាក់ព័ន្ធនឹងការភ័យខ្លាចជាជាងការខ្លាចវីរុសនេះលោក Carras បាននិយាយថាឧទាហរណ៍ជំងឺផ្ដាសាយតាមរដូវកាលគ
ឺមានច្រើនហើយសម្រាប់មនុស្សជាងកន្លះលានអ្នកជារៀងរាល់ឆ្នាំប៉ុន្តែមនុស្សមិនខ្លាចជំងឺផ្ដាសាយទេព្រោះវាមិនមែនជាជំងឺថ្មីទេប្រកបណាស់ផលប៉ះពាល់ដែលនឹងកំពុងនឹងកើតមានឬអាចនឹងកើតមានបន្តនោះគឺឧទាហរណ៍ប្រសិនបើអ្នកប្រើប្រាស់ភ័យខ្លាចនៅក្នុងការធ្វើដំណើរព្រោះពួកគេអាចប្រឈមនឹងការឆ្លងវីរុសកូវីដ-19នោះពួកគេប្រហែលជាចំណាយប្រាក់តិចជាងមុនលើការជួលសម្បត្តិយន្តហោះសម្រាប់ការធ្វើដំណើរនោះហើយយើងនឹងឃើញថាផលវិបាកអវិជ្ជមានកើតមានសម្រាប់សេដ្ឋកិច្ចពិភពលោកបន្ថែមពីលើនេះអ្នកប្រើប្រាស់ម្នាក់ៗឬអតិថិជនដែលធ្វើដំណើរកំសាន្តនានារឿងដែលគួរឲ្យកត់សម្គាល់បន្ថែមដែរនោះគឺសកម្មភាពរោងចក្រនិងហាងមួយចំនួនត្រូវបានផ្អាកឬបិទជាបណ្ដោះអាសន្នក្នុងកិច្ចប្រឹងប្រែងដើម្បីទប់ស្កាត់នៃការឆ្លងវីរុសកូវីដ-19 នេះវីរុសកូវីដ-19 ថ្មីនេះបានចាប់ផ្ដើមផ្ទុះនិងរីករាលដាលជាលើកដំបូងក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីចិនដូច្នេះរោងចក្រនៅប្រទេសចិនក៏បានឈប់សម្រាកសម្រាប់ថ្ងៃបុណ្យជាតិក៏ប៉ុន្តែបញ្ហាគឺនៅត្រង់ថាដោយសារការផ្ទុះនិងការរីករាលដាលនៃវីរុសកូវីដ-19 ថ្មីនេះនៅទីក្រុងវូហានឥឡូវនេះរដ្ឋាភិបាលចិនបានពន្យារពេលថ្ងៃឈប់សម្រាករហូតដល់ថ្ងៃទី2ខែកុម្ភៈប៉ុន្តែប្រសិនបើសិនរងចាក់នៅតែបិទទ្វារយូរជាងនេះវាប្រកាសជាអាចបណ្ដាលឲ្យមានការរំខានដល់សង្វាក់ផ្គត់ផ្គង់ពិភពលោកប្រទេសចិនមានប្រមាណប្រហែលជា 20% នៃផលិតផលផលិតកម្មពិភពលោកនៅជុំវិញពិភពលោកអាជីវកម្មភាគច្រើនមិនស្ទុកទុកការផ្គត់ផ្គង់ទេផ្ទុយទៅវិញត្រូវពឹងផ្អែកលើខ្សែសង្វាក់ផ្គត់ផ្គង់ទាំងនោះដើម្បីទទួលបានគ្រឿងបន្លាស់ពីប្រទេសចិនជាប្រចាំប្រសិនបើការវិភាគនៃការបន្តសង្វាក់ផលិតកម្មនោះត្រូវបានរំខានយូរខែទៀតដោយសារតែវីរុសកូវីដ-19ថ្មីវាអាចធ្វើឲ្យអាមេរិកនិងអាជីវកម្មផ្សេងទៀតនឹងរងផលប៉ះពាល់ហើយត្រូវការនឹងការបញ្ជាទិញបន្ថែមថ្មីៗនេះក្រសួងការបរទេសអាមេរិកទើបតែបានចេញសេចក្តីប្រកាសហាមមិនឲ្យប្រជាជនធ្វើដំណើរទៅកាន់ប្រទេសចិនតែម្ដងបន្ទាប់ពីអង្គការសុខភាពពិភពលោកបានប្រកាសអាសន្នថ្នាក់អន្តរជាតិសម្រាប់វីរុសកូវីដ-19ប្រភេទថ្មីដែលកំពុងរីករាលដាលកាន់តែខ្លាំងក្រសួងការបរទេសអាមេរិកបានប្រកាសថាចូលកុំធ្វើដំណើរទៅកាន់ប្រទេសចិនគណៈមូលហេតុគឺដោយសារតការរីករាលដាលនៃវីរុសកូវីដ-19ប្រភេទថ្មីហើយពលរដ្ឋអាមេរិកទាំងឡាយដែលកំពុងស្ថិតនៅក្នុងប្រទេសចិនគួរតែគិតគូរចាកចេញពីទីនោះតាមរយៈជើងហោះហើរក្រសួងការបរទេសអាមេរិកក៏បានធ្វើការកត់សម្គាល់ផងដែរថាអាកាសចរជាច្រើននៅជុំវិញពិភពលោកបានកាត់បន្ថយឬក៏ផ្អាកជើងហោះហើរទាំងអស់តែម្ដងជាមួយប្រទេសចិនជាមួយគ្នានោះផងដែរអាជីវកម្មមួយចំនួនរួមមាន McDonald'sStarbucks និងសន្តាគារមួយចំនួនក៏ត្រូវបានជ្រើសរើសបិទអាជីវកម្មជាច្រើនកន្លែងដើម្បីអាចការពារមេរោគកុំឲ្យរីករាលដាលបានការរឹតបន្តឹងលើការធ្វើដំណើរទំនងជាធ្វើឲ្យទេសចរចិនក៏ដូចជាទេសចរមកពីប្រទេសចិននិងកាត់បន្ថយនៅការធ្វើដំណើរនោះវិស័យទេសចរពិភពលោកចង់មិនចង់នឹងរងផលប៉ះពាល់អវិជ្ជមានធ្ងន់ធ្ងរអ្នកទេសចរចិនឈរលំដាប់កំពូលទី3សម្រាប់ការកំសាន្តនៅសហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំហើយភៀវទេសចរចិនជាមធ្យមទៅសហរដ្ឋអាមេរិកចំណាយប្រហែល $6,500 ក្នុងឆ្នាំ2018នេះបើយោងតាមទិន្នន័យរបស់សមាគមទេសចរសហរដ្ឋអាមេរិកសម្រាប់ប្រទេសកម្ពុជាវិញរដ្ឋមន្ត្រីក្រសួងទេសចរឯកឧត្តមថងខុនបានប្រកាសប្រកបដោយភាពជឿជាក់ថាកម្ពុជានៅតែជាគោលដៅទេសចរដែលមានសុខសវត្ថិភាពសម្រាប់ភៀវទេសចរគ្រប់គ្នាគឺធានាការគ្រប់គ្រងបញ្ហាជំងឺរលាកសួតប្រភេទថ្មីបានឯកឧត្តមថងខុនបានអះអាងបែបនេះនៅឯក្នុងកិច្ចប្រជុំមួយដើម្បីរកដំណោះស្រាយទប់លំនឹងឧស្សាហកម្មទេសចរក្នុងប្រទេសស្របពេលដែលពិភពលោកកំពុងប្រឈមការរីករាលដាលជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីដែលបង្កដោយវីរុសកូវីដ-19ជាមួយវិស័យឯកជនសមាគមទីភ្នាក់ងារទេសចរកម្ពុជាសមាគមសន្តាគារកម្ពុជាសមាគមម្ហូបអាហារនិងចុងភៅកម្ពុជានិងដៃគូពាក់ព័ន្ធនានានៅទីស្តីការក្រសួងទេសចរ
ឯកឧត្តមរដ្ឋមន្ត្រីបាននិយាយថាថ្មីត្បិតកម្ពុជាមានការឆ្លងវីរុសកូវីដ-19ថ្មីនេះចំនួន1ករណីកន្លងទៅក្តីប៉ុន្តែក្រុមការដឹកនាំរបស់រាជរដ្ឋាភិបាលក្រសួងសុខាភិបាលដែលជាសេនាធិការបានសហការជាមួយសមាជិកពាក់ព័ន្ធខិតខំបំពេញការងារបានយ៉ាងល្អប្រកបដោយការទទួលខុសត្រូវបានដាក់ចេញនៅសេចក្តីអប់រំណែនាំនិងបានចាត់វិធានការយ៉ាងច្រើនដើម្បីទប់ស្កាត់យ៉ាងច្រើនចំពោះការរីករាលដាលជំងឺដ៏កាចសាហាវនេះឯកឧត្តមថងខុនបានបន្តថាក្នុងអំឡុងពេលចូលឆ្នាំចិនកន្លងមកទោះបីទេសចរអន្តរជាតិមានការថយចុះតែចលនាទេសចរផ្ទៃក្នុងប្រទេសមានភាពសកម្មយ៉ាងខ្លាំងប្រជាពលរដ្ឋនិងជនបរទេសដែលនៅក្នុងប្រទេសបានធ្វើដំណើរកំសាន្តទៅតាមកោដៅទេសចរនានាចិត្ត1លាននាក់ពោលគឺមិនមានអ្វីគួរឲ្យព្រួយបារម្ភដូចនៅប្រទេសមួយចំនួននោះឡើយចំណែកឯភ្ញៀវទេសចរអន្តរជាតិដែលបានចូលមកទស្សនាកម្ពុជាក៏បានរីករាយនឹងកម្មវិធីកំសាន្តរបស់ខ្លួននៅតាមកោដៅទេសចរនានាជាធម្មតាដោយគ្មានការបារម្ភអ្វីឡើយសម្រាប់វិស័យទេសចរទូទាំងប្រទេសកម្ពុជាបានទទួលប្រាក់ចំណូលដល់ទៅ4375លានដុល្លារកាលពីឆ្នាំ2018កន្លងទៅពីវិស័យទេសចរក្រៅពីកម្ពុជាបានទទួលភ្ញៀវទេសចរអន្តរជាតិសរុបប្រមាណជាង6លានពីសែននាក់ក្នុងចំណោមភ្ញៀវទេសចរអន្តរជាតិសរុបភ្ញៀវទេសចរចិនគឺស្ថិតនៅលើលំដាប់ដីរៀងទី1ដែលមានចំនួន1កដោសញ្ញា9លាននាក់ស្មើនឹង 30% នៃចំនួនទេសចរអន្តរជាតិសរុបនៅក្នុងឆ្នាំ2019នេះភ្ញៀវទេសចរចិននៅតែស្ថិតនៅកំពូលតារាងភ្ញៀវទេសចរមកទស្សនាប្រទេសកម្ពុជាច្រើនជាងគេទាំង10ហើយអាចកើនដល់2លាន5សែននាក់ខណៈដែលភ្ញៀវទេសចរអន្តរជាតិដែលមកទស្សនាកម្ពុជាច្រើនជាងគេបន្ទាប់ពីភ្ញៀវទេសចរចិនរួមមានវៀតណាមថៃឡាវកូរ៉េខាងត្បូងសហរដ្ឋអាមេរិកជប៉ុនម៉ាឡេស៊ីបារាំងនិងអង់គ្លេសបើតាមឯកឧត្តមថងខុនកត្តាសំខាន់សំខាន់ចំនួន2ដែលជំរុញឲ្យចំនួនភ្ញៀវទេសចរជនជាតិចិនមកកំសាន្តនៅកម្ពុជាកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំនោះរួមមានកោដៅទេសចរវប្បធម៌ធម្មជាតិនិងទេសចរក្នុងកោដៅវិនិយោគជាដើមនេះបើតាមការបង្ហាញពីឯកឧត្តមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនៃកម្ពុជា